យុវជនភាគច្រើនដែលមកចូលរួមរៀបការគឺសុទ្ធសឹងតែយុវជនរៀបការម្នាក់ម្នាក់ប្រាប់ថាអង្គការឲ្យមករៀបការតើពិធីរៀបការនេះគេរៀបចំឡើងដោយរបៀបម៉េចឪពុកម្ដាយរបស់ខ្ញុំក៏មិនអនុញ្ញាតឲ្យមកចូលរួមបងប្អូនសាច់ញាតិក៏មិនដឹងទីនេះខ្ញុំមិនទៅពីអង្គការទេអមេជិកាមិនយបងមកជួបមកនេះទេសមាមិត្តអនុប្រធានតំបន់បានប្រាប់ថាប្អូនស្រីមារនីគឺនៅមិនទាន់មកដល់មន្ទីរតំបន់នៅឡើយទេមិនជំងឺតិចលោកអង្គការមិនបញ្ជួយមារនីអមេរិកជាមួយខ្ញុំទៅដឹងទៅបានជាយ៉ាងម៉េចមិនជួបមារនីនេះមុននេះសមាមិត្តអនុប្រធានតំបន់បានប្រាប់ថាប្អូនស្រីមារនីនៅមិនទាន់មកដល់ទេតែគាត់នឹងចាត់តាំងឲ្យប្រធានមន្ទីរតំបន់ទៅទទួលប្អូនស្រីមារនីដោយផ្ទាល់នៅស្រុកកោះឆ្មាដើម្បីសវត្ថភាពប្អូនស្រីមារនីបើចាំអីទេចាំខ្ញុំទៅជួបសមាមិត្តអនុប្រធានតំបន់ដើម្បីផ្ដល់ផ្ញើគាត់ឲ្យជួយមើលថែមារនីបងចាប់ខ្ញុំទៅនេះណាទេបងជួយយកវ៉ាន់ខ្ញុំនៅម៉ូតូទៅដាក់ស្របួរណាបាទបានហើយត្រឡប់ទៅវិញចុះសូមគោរពសមាមិត្តខ្ញុំគឺជាមេបញ្ជាការសម្រេចដែលត្រូវមកចូលរួមរៀបការជាមួយនឹងមារនីអូសមាមិត្តមេបញ្ជាការសម្រេចជួយអង្គុយទៅបាទអរគុណសមាមិត្តតាមផែនការដើមរបស់យើងអង្គការតម្រូវឲ្យរៀបការនៅថ្ងៃទី3ខែមករាឆ្នាំ1976ស្អែកនេះប៉ុន្តែដោយសារអវត្តមានរបស់សមាមិត្តនារីមារនីខ្ញុំក៏សម្រេចលើកថ្ងៃរៀបការទៅថ្ងៃទី5ខែមករាឆ្នាំ1976វិញម្យ៉ាងវិញទៀតខ្ញុំបានចាត់តាំងឲ្យសមាមិត្តប្រធានបន្ទីតំបន់ធ្វើដំណើរទៅមន្ទីរពេទ្យស្រុកព្រៃឆ្មាដើម្បីទៅទទួលសមាមិត្តនារីមារនីដោយផ្ទាល់ខ្ញុំអរគុណសមាមិត្តខ្លាំងណាស់ដែលបានពន្យាពេលថ្ងៃរៀបការរបស់ខ្ញុំឲ្យមិនតែប៉ុណ្ណោះថែមទាំងបានចាត់តាំងឲ្យប្រធានមន្ទីរតំបន់ទៅទទួលមារនីដល់មន្ទីរពេទ្យស្រុកព្រៃឆ្មាថែមទៀតផងខ្ញុំពិតជាមានភាពកក់ក្ដៅខ្លាំងណាស់មិនអីទេប្អូនមេបញ្ជាការរឿងនេះខ្ញុំបានរៀបរយអស់ហើយសូមកុំព្រួយបារម្ភអីពេលដែលសមាមិត្តនារីមារនីមកដល់ទីនេះពេលណាយើងនឹងចាត់ចែងរៀបចំពិធីរៀបការនេះភ្លាមសូមសមាមិត្តមេបញ្ជាការទៅសម្រាប់ចុះបាទអរគុណសមាមិត្ត